ដល់ឃើញតាអាចារ្យនេះរត់ទៅលេងក្លៀមបាយស្មីលេងមិនដាក់ឲ្យពេញនេះនៅសល់នេះធ្វើអីធ្វើមិនរើចេះតែញុំដាក់លោយអើយអមឡើងណាហើយចេះតែប្រឹងមកញុំអើយហើយហូបអីហើយនោះព្រឹកមិញហើយហើយភ្ញៀវយើងទទួលមកប៉ុន្មានញុំអូនិយាយចឹងដល់លោកចប់លោកទេចប់មកមុំហូបញុំដុំនេះអីចូលបន់មានវិជ្ជដូចតកែវិញបន់នេះញុំអត់ទេចេះអញ្ជើញចេះចេះថាអាត្មាមិនជឿទេបើមិនលេចទៅចិត្តអូលើកទឹកចិត្តខ្លួនខ្លួនឯងមាននេះដូចតែគ្នាទៅខាងអាត្មាអត់ទេញោមចូលឲ្យ3 4000នេះនំទៅចុកយូរឲ្យចិត្ត10គីឡូម្នាក់ព្រោះទៅម្ដងនោះចេះញោមអាត្មាដឹងជាពិសេសភូមិអាត្មាណានឹងចូលឡើង 5,000 ឥឡូវមិនចានមិនសូវតិចទេព្រោះចំនួនអាត្មានៅវសក 1,500 ឯងក៏មកផ្ទល់លុយ 1,500 បានដាក់ចៅទៅ2ព្រោះដល់ពេលចូលឯងកាលហ្នឹងបងអត់កត់ឈ្មោះហ្នឹងកាលហ្នឹងញោមឯងមិនតាមកើតទេយូរហើយកាលហ្នឹងណាអាត្មាតន់អាត្មាទៅមួយយាយអាត្មាណាមិនដឹងដល់ឡើងដាក់អង្គរហើយស្បោងត្រពីក្រោមលុយ 1,500 ហ្នឹងហើយអង្គរពីកំប៉ុង3កំប៉ុងហ្នឹងទៅដល់ចូលបន់ហើយលុយទៅអង្គរចាក់ទៅដល់យាយខ្លះថាហើយចាក់អង្គរហើយស្បោងឲ្យខ្ញុំវិញទៅបន់គេថ្ងៃក្រោយមានថ្ងៃក្រោយស្អីធ្វើដូចហ្នឹងហើយបើមិនយាយហ្នឹងយាយនេះយាយសក់សរនេះដល់មិនអញ្ចឹងទេយាយមួយនោះធ្វើមុខរៀងជូអែមជូអែមហ្នឹងអត់ទៅទុកចិត្តទេជអើផ្ទាល់ចាក់អង្គរហើយស្បោងនេះចាក់ស្បោងហ្នឹងក្របពូផ្ទាល់បើចាក់ហើយសុំច្បោងអសុំស្បោងសុំផ្ទាល់វិញទៅទុកបងគេថ្ងៃក្រោយខ្មោចលួងស្អីដល់ហូបហើយអីហើយមើលនាងមើលអញដាក់នំចុកអញខំមកហងដល់គេច្រកភ្លួចមកអាស្បោងដាក់នំមកចុកទៅដល់ផ្ទាល់ទឹកសឡអញមកផ្ទាល់ម៉ែអើយយូរចុះយូរឡើងទៅមិនដឹងអាម៉េចក៏ទៅចាក់ភ្លួចស្អីអាលឿនអលីអរលីនៅដែរយងអាយតាព្រះសាណមុខដូចយាយនោះនោះលោកតាព្រះសាតាភីនៅអលីនៅអានោះមិនចាប់មិនបោកដែរមិនដល់អង្គពុទ្ធវិញនៅក្នុងសបោងមកពេលដល់ទៅអឺដាក់ទឹកໄស៊ីទៅធ្វើមិនបានតាភីនៅអលីអរហើយចឹងចុះឲ្យសំមុខណាចឹងតែមកឡៅនេះគេអត់ចូលលេង 1,500 បើតាមដឹងតិចបំផុត 5,000 ទៅ 10,000 ឥឡូវព្រោះបងគេកត់ឈ្មោះអានកាលបងអត់កត់ឈ្មោះអត់សូវមានអ្នកនិយាយដើមដល់ឡាបងកត់ឈ្មោះនេះរត់តកែនោះទេបានថាអ្នកម្ដុំនេះអានកាលបងអត់កត់ឈ្មោះអត់មានអ្នកនិយាយដើមដល់ឡាបងកត់ឈ្មោះនិយាយដើមពេញតែផ្លូវទៅដល់សួរនិយាយទៅណាទៅបងអឺកុំចូលច្រើនពេកខ្ញុំមិញ30,000ខ្ញុំប្រាប់សាផ្លុកគ្មានជាទេគ្មានសាច់ទេអើយថាបងនឹងរួចខ្លែមកចូលមកបងអើយអញផងដាក់30,000ដែរវាចាញ់ថយដាក់10,000បានបើឲ្យតាមឆ្នាញ់ហងហើយមិនបាច់មិនខំទេបងយើងគ្រប់គ្នាវាវិចបងយើងបងគេនឹងមិនបាច់ទៅវិចទេគេមិនអោយទេបាច់ខំទេនិយាយដើមពេញតែផ្លូវបបាដែរខ្ញុំដកបំកត់ឈ្មោះអញ្ចឹងបបាតាមតែបបាគេនិយាយដើមដល់ពេលគេបានយួរម្នាក់មកផងគេសើមបានបំមកអូយអាណាក៏យួរដែរបំនឹងអើយ
ដល់ពេលយាយនោះអ៊ូចង់មើលនឹងបានបនចាំដល់ទៅតោះលីឯងក៏អត់បានយូរបងខ្មោចស្អីគ្មានបានទេអញសុំតែគេមិនឲ្យហងហើយយាយប្រកែសុំដូចយាយព្រំនឹងចឹងហើយព្រំនេះមិនដឹងបនស្អីទេញោមស្ដាប់ទៅចង់ដេកលក់នោះងេកងើកងេកងើកព្រមកាត់កាត់ទៅអត់ចាប់ផ្ដោតមនុស្សឯងក្នុងសម្ដៅរបស់ញោមចឹងចុះឲ្យសំមុខយាយប៉ែកហ្នឹងណាចឹងបានថាចាប់អារម្មណ៍សម្ដែងឲ្យញាតញោមស្ដាប់ថាសបាយទី2ចនាសនៈសបាយអ្នកបួសហ្នឹងអើកណ្ដុំឆាមកែបោកណ្ដុំចុះថោកម៉ាយចុះថោកវាធ្លាក់ទឹកនេះមិញនេះទៅទៅវាហ្នឹងបានមើលទៅញោមថោកទាំងអស់មួយអាត្មាហើយយាយហ្នឹងមានយាយម៉ាយទេនៅលោកវត្តអាត្មាមានលោកម៉ាយទេទៅអាយុ6ជាងហើយយកអ្នកបួបួហើយមិននៅក្នុងព្រៃដូចចំណានព្រះទេចំណានព្រះបួហើយនៅក្នុងព្រៃរូងភ្នំអីលោកនៅអស់ហើយដល់ព្រះអង្គបញ្ញត្តិអនុញ្ញាតឲ្យភិក្ខុសង្ឃទទួលវត្តអារាមនឹងបានមានភិក្ខុសង្ឃនៅក្នុងវត្តវត្តអារាមកើតដំបូងគឺវត្តរាជវត្តវេលវ័នក្រុងរាជគ្រឹះវត្តហ្នឹងគឺកើតដំបូងគេក្នុងពុទ្ធសាសនាកាលមុនអត់មានទេព្រះអត្តនអនុញ្ញាតឲ្យភិក្ខុសង្ឃបួសហើយនៅវត្តបួសហើយនៅព្រៃភ្នំនៅអង្គលឈើនៅម្លប់ឈើអញ្ចឹងដល់ពេលព្រះអង្គអនុញ្ញាតឲ្យមានវត្តអារាមឲ្យទទួលវត្តអារាមទៅបានកើតមានញាតញោមជ្រះថ្លាក៏ស្វាគមន៍ដោយព្រះអង្គគង់យូរជាងគេមានតែពីរឯងក្នុងគណៈដែលព្រះត្រាស់ដឹងចាប់តាំងតែពីវស្សាទី1ដល់វស្សាទី45ហ្នឹងគឺព្រះអង្គគង់នៅយូរជាងគេមានតែពីរវត្តទេគឺក្រុងសាវត្ថីព្រះគង់នៅនឹង25ឆ្នាំណាយោក្រៅពីនឹងក្រុងផ្សេងទៅពីរវស្សា3វស្សាអី4អស់ហើយប៉ុន្តែកន្លែងដែលព្រះគង់នៅយូរជាងគេគឺក្រុងសាវត្ថីព្រោះសម្បូរអ្នកចិត្តបន់ច្រើនសម្បូរអ្នកឲ្យទានច្រើនដូចជាលោកអនាថបិណ្ឌកសិដ្ឋីហ្នឹងក៏ក្រុងសាវត្ថីនាងវិសាខាក៏នៅក្នុងក្រុងសាវត្ថីអញ្ចឹងគ្រាន់តែព្រះអង្គគង់ក្នុងក្រុងសាវត្ថីហ្នឹង25វស្សាក្នុងនោះវត្តជេតពន109វស្សាវត្តពពារៀមដែលនាងវិសាខាកសាងថ្វាយ6វស្សាអញ្ចឹងសរុប25វស្សាញាតិញោមមិនធម្មតាទេគេណាហើយរាជគ្រឹះអីនេះគឺជាអារាមទី1ក្រុងរាជគ្រឹះនេះវេលវ័នគឺជាអារាមទី1ដែលព្រះសម្មាសម្ពុទ្ធបានទទួលការរតនារបស់ស្ដេចពំវិសាណែក្រុងរាជគ្រឹះហ្នឹងហើយនៅក្បែរវត្តវេលវ័នហ្នឹងមានទឹកហូរចេញពីដីពីថ្មគេហៅថាតបោទិរាមហ្នឹងកន្លែងហ្នឹងទឹកហូរមកក្តៅអ៊ុននៅដល់រាល់ថ្ងៃហ្នឹងនៅដល់រាល់ថ្ងៃហ្នឹងហើយបើទឹកហ្នឹងបើតាមស្ដាប់អ្នកប្រាជ្ញខ្លះលោកសំដែងទឹកហ្នឹងហូរកាត់លោហៈគំភីនរកបានន័យថាហូរពីលើលោហៈគំភីនរកបានជាទឹកហ្នឹងក្តៅអ៊ុនហ្នឹងណាហើយដល់ពេលជនជាតិឥណ្ឌាគេយល់ថាទឹកហ្នឹង
ទឹកនាំឲ្យជ្រះចង្រៃទឹកនាំឲ្យជ្រះបាបបានគេនាំគ្នាងូតហើយនាំគ្នាងូតទឹកហ្នឹងគេមានឋានៈគេគេមិនមានចេះតែងូតទេឋានៈគេហ្នឹងគេបែងចែកអាអ្នកមានជាងគេងូតអាកន្លែងទាំងចេញថ្មីអាអ្នកមធ្យមងូតបកបពីអាអ្នកមានអាអ្នកក្រលែមលហានងូតអាចុងក្រោយគេឡងល្អដូចទឹកបោកទូកអាត្មាទៅអើតមើលឃើញតាមួយនោះមុខហើយថាចំណាស់តានេះតាអង្គុយក្បែរយាយព្រំហើយចំណាស់តាហ្នឹងសងសាយតាហ្នឹងមិនទូលលែងទៅគេខ្ពស់មកនេះគេរស់ខ្មែងខ្វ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 ែងហើយទឹកហ្នឹងដូចអាកណាត់បោកដូចអាកន្លែងបោកកទូបអាកទូបជួជើងមិនធម្មតាណាយងគាត់តែធំខ្លាំងហ្នឹងក៏ចង់ក្អួតមកដែរហើយគេថាទឹកហ្នឹងប្រកែទឹកហ្នឹងល្អគឺនាំគ្នាងូទឹកហ្នឹងហើយគេធ្វើកន្លែងគេមានអាសនៈមានជាន់ជាន់ជាន់ហ្នឹងអាអ្នកមានលើអាអ្នកមជុំកដាលអាអ្នកអឺក្រជាងគេផុតគឺអាទៀបជាងគេហ្នឹងមកហើយក្រុមឆែតទៅទៀតហ្នឹងបើតាចាទុកក្រុមហ្នឹងលំអោយនេះអញ្ចឹងទៅអញ្ចឹងបានថានៅមានប្រកាន់រាល់ថ្ងៃប្រទេសឥណ្ឌាហ្នឹងគេនៅមានប្រកាន់វណ្ណៈគេរាល់ថ្ងៃមែនទេឧបមាថាបើខេតណាក្រអញ្ចឹងទៅគេដើរជួបអីគេវាយក្បាលស្ងាត់ហ៊ានតមួយគេហ្នឹងមានមានអញ្ចឹងញាតិញោមរត់យូ2រត់ទី5អីនោះណាប្រជាជននៅរត់យូ2ឬក៏2 5ហ្នឹងរត់ហ្នឹងគឺក្រអញ្ចឹងបើសិនជាជួបអ្នកនៅរត់ញូដលីអីហ្នឹងបើថាជួបគេគេវាយក្បាលហ្នឹងហ៊ានតមួយគេផងអត់ហ៊ានតមួយគេហ៊ានតដៃមួយគេទេមកគេបែងចែកឋានៈគេច្បាស់ណាហើយបើថាគេលក់របស់របរអីឲ្យអ្នកក្រគេមិនដែលហុចឲ្យផ្ទាល់ដៃទេអូប្រមាថាយើងចង់ទិញស្អីឥឡូវទិញដូចជាសាប៊ូឬក៏ថ្នាំដល់ថ្មីមិនដូចខ្មែរយើងទិញហុចឲ្យដល់ដៃយើងណាអរប្រមាថាឥឡូវវិញចាត់មួយណាដូចថាថ្នាំដល់ថ្មីទិញមកឲ្យគេយកមកគេបោះព្រោះហ្នឹងហើយយើងមានរបស់អញ្ចឹងអញទិញយើងដែរអញ្ចឹងឥឡូវឆ្លើយអ្នកលក់ឆ្លើយដល់ឌីមានហ៊ានថាឲ្យគេបោះឲ្យអញ្ចឹងយករោយមយកបានគេរើសដាក់វិញបានគេហ្នឹងអានោះគេថាយើងថឹងអានោះអត់ផ្សេងផ្សេងគេយកមកវិញទៀតគេដល់ឲ្យយើងទៅបោះព្រោះនៅហ្នឹងទៀតមែនទេដល់វាហើយដែរគេបោះចោលបោះឡើងក៏ដល់បានដល់លួចទាញមកបោកព្រោះមុខវិញអញ្ចឹងវិញឲ្យរួយគ្នាហើយការរស់ស៊ីបោះគេនោះគឺភ័យច្រើនគឺប្រុសអត់មានស្រីទេប្រជាជនឥណ្ឌាតាំងពីចំណានព្រះស្រីដឹងប្រុសឥឡូវហ្នឹងក៏នៅតែស្រីដឹងប្រុសដែរតែការហើយប្រុសខ្ញុំតែជាស្រីដាច់ថ្លៃហើយរស់ស៊ីតាំងពីលក់កលែលក់មហោរញអាទេណាណាជួយដូរក្នុងផ្សារទំនើបផ្សារមិនទំនើបតាមចាំថ្នល់សុទ្ធតែប្រុសទាំងអស់តាមលូយើងណាអាមលូយើងហូបហ្នឹងមកសន្លប់មកពាន់ខ្មែរអានេះយើងប្រៀបធៀបថាមកពាន់ខ្មែរតាមពុទ្ធ10រូបីហ្នឹងវាអើយើងនិយាយថាធម្មកម្មខ្មែរអញ្ចឹងចាស់ឃើញតាមពុទ្ធវាអាចថ្លៃលើសនឹងហ្នឹងមកសន្លប់អញ្ចឹងមកគេកាត់តម្រឹមកតុយតម្រឹមក្បាលគេបៀកកបោហើយគេមានអាប្រដាប់គេហ្នឹងដោយអំបិលម្រេចហ្នឹងគេរោយបន្តិចអានោះបន្តិចអានោះបន្តិចគេខ្ចប់ឲ្យហុចឲ្យយើងហើយហុចឲ្យលុយគេទៅញុំមកភ្លុចទៅអាត្មាទៅតាមកញ្ចក់ឡានឃើញដូចរឿងទំនងពេកតាមបានទៅទិញគេដែរទៅទិញដាក់មួយម៉ាត់ម៉ែតាពីខ្ញួយខ្ញួយនោះហើយនឹងខ្ជាក់ចោលឯណាយកត្រមសិនមានមានរមឡាននេះឈប់អញ្ចឹងបានថាចង់ដឹងរសជាតិហើយលក់ដាច់មហាដាច់ខ្ញុំមើលចោះឡានគេឈប់ហ៎អាត្មាជាសំឡងមើលតាមកញ្ចក់ហ្នឹង2 3កឆេលក់ហ្នឹងហើយអស់អស់លីងអត់សល់ទេអាមលូយើងហ្នឹងហើយមលូឯនេះទិញតែ1500មកភ្នូ
ហ្នឹងហើយយកទៅបៀរបៀរអ្មិចបៀរគេនោះមានតម្លៃមកណាស់ញោមលោកអូយអស់តោះអញ្ចឹងបានថាគេណាខុសគ្នាជាមួយយើងហ្នឹងហើយកន្លែងក្រុងរាជគ្រឹះហ្នឹងមានវាលមួយនឹងវាលស្អាតណាស់អាហ្នឹងសម្រាប់វាលវាលហ្នឹងគឺមានលបងព័ទ្ធជុំវិញស្អាតណាស់ញោមកន្លែងដែលព្រះសារីបុត្រព្រះមោគលានលោកទៅមើលខោនោះណាមើលការសម្ដែងរបាំសិល្បៈនោះហើយដល់ជ្រះថ្លាពេកទៅមើលទៅក៏កើតចិត្តសង្វេគថាអ្នកលេងក៏ងប់អ្នកមើលក៏ងប់អញ្ចឹងមានតែបួសនោះណាវាលហ្នឹងនៅដល់រាល់ថ្ងៃកន្លែងហ្នឹងនៅក្បែរវត្តមេលវន្តហ្នឹងញាតិញោមមានឱកាសអីគួរទៅទៅញាតិញោមគួរទៅលេងទៅឲ្យស្គាល់កន្លែងកំណើតព្រះណាទៅលេងកន្លែងកំណើតព្រះគុណធូនតិចចាំទៅណាព្រោះថានៅជាពាក្យអង្គការច្រើននេះកុំតន់អល់ទៅអីចាំបើតាមពិតអាត្មាទៅម្ដងក៏លេងចង់ទៅហើយដែរញោមព្រោះវាយ៉ាប់ឬយ៉ាងហាន់យ៉ាប់ហ៎អាហារលេខ1គេនៅឥណ្ឌាគឺរ៉ូទីរ៉ូទីគេនឹងដូចនំបាយអញ្ចឹងអាគេបេះមកបបិនផ្លែកសាំងមកគេបោកបោកបាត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 ឡើងបបិនចានអញ្ចឹងហ្នឹងគេដាក់ភ្លើងដោយអានំនំក្រៀបអញ្ចឹងណាតែវាទូជាងហ្នឹងអាគេធ្វើអាហ្នឹងមកអញ្ចឹងទៅគេមានអាទឹកជ្រលក់គេបបិនចានចូលហ្នឹងទៅគឺមានអាទឹកជ្រលក់គេហ្នឹងដូចធ្វើអំពីការីពីអីទេប៉ុន្តែដូចក្នុងហ្នឹងបើតាមភ្លុកមើលទៅដូចមានក្របសណ្ដែកអីគេកិនឡើងម៉ាត់ឡើងបែកខ្ទេចមកហើយគេជ្រលក់ទៅឲ្យឆ្ងាញ់គេហ្នឹងអាឯនេះដាក់ចូលទៅមួយម៉ាត់ពីរចង់ក្អួតចេញមកអស់ហើយរហាបើគេឆ្ងាញ់អញ្ចឹងហើយបើសិនជាញាតិញោមចង់ទៅលេងត្រៀមម្ហូបមហាពីខ្មែរយើងទៅអាហ្នឹងដឹងឲ្យរស់ស្រួលហើយអាត្មាទៅនឹងបាត់អស់2គីឡូញោមណាហើយឡានអង្គុយលហូតឡានក្រុងនឹងអង្គុយអត់មានសដោកជើងកើតទេណាអញ្ចឹងជើងលហូតចុកជង្គង់ញោមអើយប៉ុន្តែសบายបំផុតបានទៅភ្នំហេមពៀនភ្នំហេមពៀនហុកភ្នំហេមឡៃនោះណាភ្នំហេមពៀនឬក៏អេវរេសនោះនឹងភ្នំហ្នឹងឯងញាតិញោមភ្នំហ្នឹង 84,000 ភ្នំសរុបចូលគ្នានោះណាអាត្មាថ្ងៃចេញដំណើរទៅនឹងគ្រាន់តែពីជើងភ្នំទៅដល់ជិតដល់កំពូលប្រហែលជាចេញពីម៉ោងប្រមាណជាគឺទៅចេញពីយូដាលីម៉ោង4កន្លះទៅដល់កំពូលភ្នំអាកន្លែងសឹងហ្នឹងម៉ោង11យប់ហ្នឹងញាតិញោមមិនធម្មតាទេអាហ្នឹងអត់តាន់ដល់កំពូលដាច់ផងនៅខ្ពស់ជាងហ្នឹងទៀតបានទៅស្គាល់កន្លែងហ្នឹងអាត្មាក៏សប្បាយចិត្តត្រេកអររីករាយក៏ជូនបំញាតញោមទាំងអស់គ្នាអនុមោទនាអ្នកសប្បាយចិត្តទាំងអស់គ្នាញាតញោមតាមពិតបើអង្គុយទៅរៀបរាប់2ម៉ោងក៏បានដែរប៉ុន្តែក្រោយមកចង់បញ្ជាក់ថាសេនាសនៈសប្បាយហ្នឹងគឺអ្នកបួសហ្នឹងទី2សប្បាយទី2គឺត្រូវមានកន្លែងស្នាក់អាស្រ័យត្រឹមត្រូវបើបួសហើយទៅនៅព្រៃភ្នំដូចចំណន់ព្រះក៏អត់មានលោកបួសដែរទី3គឺធម្មសបាយបានន័យថាបព្រឹតធัวត្រូវគ្នាបានន័យថាมันបែកបាក់គ្នាដោយតែបព្រឹតធัวក្នុងទីនេះចង់និយាយដោយសង្ខេបថានិយាយសារសើថាសូម្បីតែការសូត្រធัวហ្នឹងក៏ឲ្យត្រូវគ្នាដែរដោយតែស្រោគ្នាស៊ីចង្វាក់គ្នាម្ល៉េះហើយសបាយហើយដល់បួសក្នុងវត្តមួយគ្នាអង្គនេះទៅឲ្យចេះអង្គនោះទៅឲ្យចេះដល់ឲ្យពេលទៅបំគេប្រទៀងបតុងគ្នាញាតញោមថាម៉េចលោកដូចអត់ចេះបចុះធัวគ្នាអត់ចេះខ្មាស់គ្នាទេអញ្ចឹងគេសូត្រដែរតាំងកើតចិត្តខឹងគ្នាតោះគ្នាដោយសារឬសូត្រធัวហ្នឹងក៏មានដែរ
មិនមែនតែលោកតែញាតញោមនឹងក៏មានដែររឿងតោះគ្នាដោយសារសោតធរយាយយាយខ្លះកន្លែងណាចេះទៅសោតច្បាស់បន្តិចទៅអាកន្លែងណាមិនចេះតាំងធ្វើនឹងស្អីណាឯងសង្ស័យយាយព្រមនឹងហ្នឹងទៅហើយបើតាតាវិញតាតានៅតកែវណាតើកន្លែងណាចេះទៅសូត្រប្រាប់កន្លែងណាចេះតាមមូសអាកោចេះចុះតាមប្រាប់កន្លែងនឹងអត់ចេះទេណាហើយព្រមបាត់មាត់ទៅអត់ទៅហើយតាមថានឹងស្អីណាគាត់ហើយបតាចាមួយនោះអាត្មាជួបជួបប្រមាណ2 3ដងឲ្យតាសូត្រខុសដឹងឲ្យយកដៃអេះក្បាលហើយរហូតឲ្យតាសូត្រខុសដឹងខ្វោកខ្វោកហើយគ្មានចៃហ្នឹងហើយចេះតាអេះហើយចឹងហើយបើតាមួយទៀតនោះដូចអាមុខគាត់ឆ្ងល់និយាយអញ្ចឹងឲ្យគាត់រៀងចាក់តាមប៉ុកខែតកៅគាត់លឺឲ្យតែចាក់ក្បាលមីក្រូដឹងអំភូសុំជម្រាបបើណាអឺអឺម្ចាស់ដើមទៀនប៉ុណ្ណាមាត់និយាយប៉ុណ្ណាដៃអាកាខ្សែមីក្រូនោះឥឡូវយកបិក្លេចយកបិក្លេចឲ្យតែនិយាយទីឥឡូវហូតមកដល់ឈប់និយាយនៅស្ងៀមទៅនៅទៅអញ្ចឹងទៅនឹងទម្លាប់អាមិនអញ្ចឹងនឹងឆ្ងល់អើយឆ្ងល់តាមសង្ស័យកែបានណាមូលព្រះអាត្មាទេសនាពី3ដងហើយចាក់ប៉ុងតកែវនោះជាពិសេសប៉ុងប្រាសាទនេះឲ្យវេវេចុះវេឡើងវេចង់ដាច់បាយលោកក៏មានដល់ផ្អែមក៏ដូចអញ្ចឹងណាផន្តេបានតែបាតោអាគ្នានេះចង់ងាប់ចង់រស់នេះមិនថាអត់យល់អត់យល់ញោមការងារធ្វើអត់យល់អត់ស្គាល់កលៈទេសៈអានោះមិនមែនជាមង្គលហើយរឿងប្រព្រឹត្តធម៌ហ្នឹងគឺប្រសើរណាញាតិញោមអញ្ចឹងបានវត្តខ្លះនៅក្នុងម្សិលគេវាយរកៀងថ្វាយបង្គំសូត្រធម៌ម្ដងប្រជុំគ្នាប្រជុំធម៌គ្នានឹងបានទៅរួចឯងបួសនៅវត្តជាមួយគ្នាពីរអង្គនោះផ្សេងនោះពីរអង្គនោះផ្សំនោះមានលោកម្ដងនោះទាំងបួសអីខុសអីក៏មិនចេះតែដល់ពេលគេចាប់អ្នកមោតាសៈឯងអ្នកមោតាសៈតតក្រោយវាថាត្រូវទៀតអានេះចូលលក្ខណៈសូត្រពីរដងញោមសូត្រពីរដងដូចដោយគ្រូគ្រូអានភាសាហើយសោះអានភាសាតាមក្រោយទៀតនឹងអានដូចបល័យវិញហើយសូត្រញាប់តាមបានត្រូវទៀតអាត្មាសរសើរបើឡូវសក់បាត់ហ្នឹងណានេះមានអញ្ចឹងទៀតនេះញាតញោមអ្នកព្រីវែងឯងទៀតមើលມັນធម្មតាទេហើយមានលោកតាម្អងនោះចេះតែក្បាលធោទេតែមានលោកគ្រូគេវត្តម្សោមណាញោមលោកតានៅឯណាលោកតានោះស្លាប់បាត់ហើយយូរហើយញោមញោមឯងកើតមិនតាន់ទៀតចំណោមនោះលោកចេះតែក្បាលទេហើយតាតាតាតោបងជួបលោកអត់បាច់ស្រួលទេបាច់ស្រួលសែ20ជាងរហូតវសាលោកតាមហាម្សាន20ជាងតែតាមពិតទៅបានមួយមួយមួយឆ្នាំ2នោះ20ជាងពលរ៉ែអង្គុយក្រោមគេខ្មាស់គេខ្លាចដួលធัวហើយធัวមើលគ្រប់មេរបស់តែអត់មានច្បាស់មួយណាទេច្បាស់តែក្បាលអត់តែចាប់បាច់កុសលាធម្មាកុសលាធម្មាជាកថាធម្មាសុខាយវេទនាដាក់មីក្រូវ៉ាត់លោកមេនក្រោមយិតតែមិនឈ្នះដៃលោកនោះអង្គុយផឹកតែរងើយស្អាចាញ់សម្រស់ទេញោមបើអាប៉ុណ្្នឹងឯងអត់ឡើងទៅផ្ទះទៀតអូមុខព្រះដែរអញ្ចឹងមិនងាយទៅណាទេណែចេះតែសបាយអញ្ចឹងបានថាទី4បុគ្គលលក្ខសបាយបានន័យថាបុគ្គលហើយបុគ្គលហ្នឹងចេះព្រមព្រៀងគ្នាចេះស្រឡាញ់គ្នាហ្នឹងល្អហើយញាតិញោមដូចយើងធ្វើបន់ចេះធ្វើបន់កតញ្ញូជូនចំពោះណាលោកឪពុកនោះណាវាឈួនមួយណានេះហើយចេះអ្នកម្ដាយវាលីណានោះតែមិនអង្គុយក្បែរគ្នាទេអៀនអៀនមកណាយាយតាគាត់សំគ្នាញោមគាត់សំគ្នាប្តីប្រពន្ធយាយគាត់ហូបធំបន្តិច
រៀបជុំមកដល់ហើយលីហាលីហាអេកុំតោះហួសម៉ោងមិនដាក់4កំប៉ុងមិនឃើញអាលីហាឡើងដូចឃើញម៉ែយកនំពីផ្សារមកផ្ទះចុះណាយាយនេះអីបានលីហាម្នាក់ពីរកំប៉ុងអីស្រួលញោមណាណាហ្នឹងហើយធ្វើបងថ្ងៃនេះកតញ្ញូចម្រើនបជនជូនចំពោះលោកឪពុកលោកម្ដាយដែលគាត់នៅមានជីវិតទូរស័ព្ទអស់ថ្មហើយញោមដែលគាត់នៅមានជីវិតគឺថាល្អប្រសើរប្រពៃត្រឹមត្រូវណាស់ធ្វើបងហ្នឹងបើគេធ្វើគេធ្វើមុនចូលឆ្នាំអញ្ចឹងគឺល្អមែនទែនញាតញោមល្អហើយបើថ្ងៃចូលឆ្នាំมันបាច់ហៅភ្ញៀវច្រើនទេព្រោះហៅគ្នាណាមកទេព្រោះគេកម្មវិធីរបស់គេដែរដល់ថ្ងៃចូលឆ្នាំយើងងូតទឹកឲ្យម៉ែឲ្យយើងហល់ថ្ងៃណាមួយថ្ងៃម្ដងមួយថ្ងៃម្ដងថ្ងៃចូលឆ្នាំមកពេលថ្ងៃហ្នឹងម៉ោង 2:10 អីហ្នឹងបាយថ្ងៃត្រង់ហើយយើងមុននឹងដើរលេងយើងងូតទឹកជូនគាត់ទៅហើយនៅអាត្មាប្រាប់ទៅបើធ្វើតាមក៏តាមមិនតាមក៏អត់ដល់បែរនឹងមុខអីអាត្មាទេគាត់ថាបើចង់បានបុណ្យណាព្រោះយើងមួយខែមួយឆ្នាំមិនលេងបានមកទេបានមកតែខែចូលឆ្នាំនោះគឺវាសំខាន់ជាងគេអញ្ចឹងបើមក3ថ្ងៃហ្នឹងអាត្មាប្រាប់មហោបមហាគឺត្រូវធ្វើត្រៀមលក្ខណៈជានិច្ចសម្រាប់ម៉ែឪទៅវត្តពេលគាត់មកវិញបាយថ្ងៃត្រង់ហើយអីហើយហ្នឹងគឺបើគាត់បាយពីវត្តហើយទៅហើយបើមិនហើយទេបាយផ្ទះហ្នឹងរៀបចំមកហើយម៉ោងប្រហែលជា12ងូតទឹកងូតអីឲ្យគាត់ដូរសម្លៀកបំពាក់ឲ្យគាត់ហើយអីហើយជូនលុយកាក់គាត់មួយថ្ងៃ20,000 30,000នេះចេះជូនតាមតាណាអញ្ចឹងទៅហើយចាំយើងចង់កំសាន្តដោយណាចាំយើងចេញទៅហើយតានេះម៉ែឲ្យឲ្យពួរសុខសบายទៅឯណាមានគ្រោះថ្នាក់កើតបើគាត់ឲ្យពួរហើយថ្ងៃទី2ធ្វើអញ្ចឹងទៀតថ្ងៃទី3ធ្វើអញ្ចឹងទៀតបងបានច្រើនខ្លាំងណាស់ញាតញោមប៉ុន្តែខ្លាចតែញាតញោមនឹងមិនចេះធ្វើថាមិនចេះធ្វើចាំមួយថ្ងៃស្រង់ព្រះនោះណាថ្ងៃស្រង់ព្រះអាថ្ងៃទី3នឹងចម្លែកទៀតញោមតាមម្ដុំខ្លះព្រះវត្តខ្លះមួយខែមួយឆ្នាំអត់ដែលងូតទឹកឲ្យម្ដងទេព្រះអង្គពេញពីងរុំពាត់អស់ហើយលិញទាំងអស់សាបាដល់តែពេលហើយអីហើយវានទាកម្មាទោសព្រះហើយអីហើយឲ្យលោកនឹងអ្នកងូតយើងអ្នកត្រង់ឲ្យលោកចាក់ពីលើញោមយកផ្ទៅត្រង់ដល់តែត្រង់មកមានស្អីញោមពេញពីងក៏នឹងអាកូនអាម៉ែវានៅនឹងទាំងអស់ទាំងអាចកដលឯនៅនឹងទាំងអស់ត្រង់បានច្រើដាក់ដបយកទៅផឹកឲ្យជារោគជួយទាំងងប់ហ្នឹងឯងតែចាំមើលណាគេថានិយាយលេងហ៊ានសម្បត្តិឲ្យចប់ពោះយាយព្រំនេះណាមើលនេះតែមុខជូអែមជូអែមឯណាហ្នឹងឯងដាក់ថ្មីមាសតបីទៀតលោកអើយយាយនេះនៅមុំស្អាតណាស់ខ្ញុំធម្មតាដែរយាយនេះហើយតាទៅណាឯតាស្លាប់ហើយស្លាប់ហើយហើយអត់ទៅជាមួយតានេះអីចាំដល់20ឆ្នាំទៀតអឺមុខនេះ40ឆ្នាំទៀតទៅហើយយងតែឡើយយូរបានហើយចិត្តជាងហ្នឹងចិត្តជាង40ទៀត100ជាងនោះទៅទៅមិនបញ្ញាអី100ជាងហើយទុកក៏មិនញញឹមដកជាងក៏មិនញញឹមចេះញាស់ញាស់យាយឲ្យយាយយាយសុបាយទៅណាអាត្មាប្រកែកញាស់ហើយចឹងពេលនេះចឹងបានថានេះក៏រំតែបញ្ជាក់ថាប្រកែកស្អីដែលទឹកចាក់ប្រកែកស្អីដែលទឹកចាក់ពីលើមកស្អាពេញពីងហ្នឹងអាហ្នឹងมันខុសអីអារឿងស្អីគេមានលោកតាអីលោកតាអាំងផេះហ្មិចទេនៅរតនគិរីលោកតាហ្នឹងបញ្ជាន់100ជាងនៅស្រុកកូនមុំ
100ជាងខ្ញុំ100ជាងប៉ុន្តែគ្រាន់តែថាលេងគ្រាន់តែទឹកនោមលោកគេយោទៅទឹកមាត់ឯហ្នឹងគេយោទាំងអស់គេថាខ្លាំងខ្ញុំខ្លាំងអឺជឿពេញមិនកើតទេខ្ញុំអញ្ចឹងបែរមកវិញថាដឹងគុណមាតាបិតានេះគឺសូមឲ្យកូនចៅដឹងគ្រប់ពេលគ្រប់វេលាថ្ងៃបុណ្យយើងធ្វើហៅថាពិធីបុណ្យនេះយើងស្រោចទឹកយើងងូតទឹកឲ្យគាត់នេះឥឡូវហ្នឹងប្រទេសជាតិគឺចាប់ផ្ដើមងូតទឹកហើយងូតទឹកឲ្យគាត់យើងងូតឲ្យគាត់ហ្នឹងគឺចិត្តយើងប្រកបដោយមេត្តាចង់ឲ្យលោកឪពុកលោកម្ដាយមានបុណ្យអាយុវែងឆ្ងាយសម្ដំបីជាមនុស្សសម្រាប់កូនចៅឃើញទេហើយងូតទឹកឲ្យគាត់ហ្នឹងងូតងូតចាំតែពេលក្តៅបើតែជាអំបាញ់ងូតទេក៏មករបៀបខែកលងាណោះផឹងចាក់ហ្នឹងប្រយ័ត្នរឹងស្គៀមតែដូចញោមប្រុសញោមស្រីនេះមិនអីទេចាក់ទៅលើកម្ដងមកធំក៏មិនដែរព្រោះកម្លាំងនៅខ្លាំងដែរញោមបើតាមមានមិនធម្មតាដែរហើយលុយបើជូនម៉ែជូនឪជូនឲ្យស្មើគ្នាឪ100,000ម៉ែ100,000ឪ1,000,000ម៉ែ1,000,000ក៏មករបៀបជូន2,000,000ឲ្យម៉ែឪដល់ដៃម៉ែឪមិនបាច់ចាយទេព្រះអាត្មាដឹងចរិតម៉ែម៉ែហ្នឹងគឺថាមិនសូវកើតហ្មងញោមនិយាយថាតកែនោះទេបានថាអ្នកព្រីវែងនេះទេកូនខំជូន400,000ឲ្យឲ្យពលចង់ស្មូតជើងខ្មែងដល់ហើយតែឯងយក20,000ហ្នឹង330,000ទៅឲ្យអញទៅឲ្យឯងអញចាក់ក៏ទៅលេងហើយយើងនេះលេងទេអត់មានណ៎នេះមកមុខអត់មានអូឆ្លើយលយគេឆ្លើយលើកិត្តិយសភូមិខ្លួនឯងដូចតានេះគាត់ថាអត់ប្រហូតហ្នឹងហើយធ្វើអីធ្វើទៅអាត្មាមានថាអីតាមដំណើរហ្នឹងទៅណាគាត់ថាបើចាស់ហ្នឹងកុំបញ្ចេញពេកលាក់លាក់ខ្លះទៅអញ្ចឹងណាអញ្ចឹងធ្វើអីធ្វើទៅតែកុំមករបៀបមកពីវត្តម្ដងទុកស្រាប់មកដាក់អញតន់មកទៅខ្មាស់គេយើងសំវិសងវិសងហើយនោះណាអ្នកលាក់លាក់ឯងខ្សាប់ជាខ្សាយមកអាច200អញ្ចឹងណាអាណាថាស្អីទៅព្រោះយើងខ្សាប់ក៏ដាក់ឯងចេញមកទុកស្រាប់ម្ដងអីហ្នឹងអាចឲ្យចូលអួតពេញទៅផ្លូវអញយល់សាប់ឃើញក្តាមចាក់សានចេញខ្សែអាមើលនិយាយលេចនិយាយកើតលោអ៊ូពេញផ្លូវអានឹងវានាំឲ្យមានបាបមានអកុសលក្នុងចិត្តទៀតឥឡូវកុំអីញាតញោមបាយទេលុយកាក់កូនជូនមកហ្នឹងមិនបាច់លេងលបែងសុខចិត្តចាយខ្លះធ្វើបន់ខ្លះចាយឲ្យច្រើនយើងធ្វើបន់ក៏មិនដែរព្រោះចាស់ហើយយើងចាយឲ្យច្រើនក៏ផ្ទះយើងនឹងវាបានឆ្អែតម្ល៉េះហើយយើងអត់ងាយឈឺដល់ធ្វើបន់កើតដល់និយាយដើមលោកក៏កើតដែរហើយដល់ឡាពេលយើងនឹងធ្វើបន់ច្រើនណាខ្ញុំចាយតិចបន្តិចហ្នឹងងាប់ខានធ្វើបន់ហ្នឹងព្រោះវាហូបតិចហូបតិចអត់បានហូបតិចលុយធ្វើបន់អស់ហើយអ្នកអាកន្លែងហ្នឹងអាត្មាអត់សរសើរទេអាត្មាសរសើរកន្លែងនេះសរសើរទាំងថាពេលហើយហូបឲ្យឆ្អែតធ្វើបន់ប្រមាណក៏ធ្វើទៅអាហ្នឹងអាត្មាជួយចិត្តក៏មករបៀបកណាហងៃជ្រះថ្លាណាសុខចិត្តអត់មកអីឲ្យបានធ្វើបន់អាហ្នឹងជួយងាប់អាហ្នឹងជួយងាប់ទាំងថាដាច់ខ្យល់ផឹងគេធ្វើបន់តិចតែគេចាយច្រើនដើម្បីឲ្យជីវិតគេរស់បានយូរគេធ្វើបន់បានយូរអាហ្នឹងវាល្អឯងធ្វើបន់ច្រើនតែចាយតិចទៅដាច់ខ្យល់ងាប់ធ្វើបន់បានមួយឆ្នាំហ្នឹងទៅបាត់ហើយមិនបានអញ្ចឹងក៏អត់អីស៊ីមិនបានអីស៊ីលុយចូលបន់អាលីងអញ្ចឹងអាត្មាទេសនាមិនបញ្ចូលចង់បានទេអាត្មានិយាយឲ្យជ្រះអែលនិយាយឲ្យច្បាស់ហើយបានជាមនុស្សយើងចាស់ហ្នឹងដែលចំណាំគាត់និយាយទៅឈុំសូវជាចាស់ហ្នឹងមានដឹងរឿងហ្នឹងដោយសារតែកំរិះកូនគេឲ្យកាតាមួយចាន5,000ឬក៏បបមួយចាន5,000កងសុកចិត្តនំចុកអញ1,000នោះវិញអញសូវហេវហងទុក4,000សំទុកធ្វើស្អីទុកចាក់ទុយលេងហ្នឹងណា
ចាយវាមិនសោះវាចាយចាយតិចតិចនំចុកអញ1000យើងដាក់2000អត់ទេអញស៊ីអស់ទៅដល់ហើយដាក់ចុះដាក់ឡើងដាក់ចុះដាក់ឡើងអស់នំកញ្ចក់នៅសល់លបោយមិនថាអញតិចមិនហើយលបោយដល់ដល់ពេលដាក់លបោយច្រើនតិចអស់លបោយសល់នំកញ្ចក់អូអស់នំវិញអស់លបោយហើយមិនថាលបោយមកក្តាប់ទៀតមកដល់ដាក់លបោយហើយនំកញ្ចក់ទៅច្រើនតិចហើយគ្នាឯងសោះមិនថែមទឹកតិចទៀតម៉ែ1000សោះបណ្ដាក់បោះគេអស់ហើយចិត្ត10000ហើយមុខដូចយាយមួយនេះទេអំឡងលោកអើយលោកប៉ុណ្ណឹងចាស់ម៉ោង3ហើយញ៉ាំទៅទៀតនេះគ្រាន់តែផ្ដាំបញ្ញាថាហើយអាត្មាប្រាប់ឆ្នាំមកអាយុវែងមួយទៀតឆ្នាំមកអាយុវែងមានតែ2ទេហើយចាំហើយឆ្នាំហ្នឹងបាយរត់ទិញទៅទេអត់មានទេទិញពីអាត្មាបានមានឆ្នាំពូកែទី1ពេលដែលឃ្លានអីគឺហូបឲ្យឆ្អែតអានឹងអាយុវែងណាឆ្នាំទី2ពេលដើមងួយគឺត្រូវចូលដេកហើយកុំគិតអ្វីទាំងអស់អានឹងដឹងអាយុវែងយល់ទេឯងមិនអញ្ចឹងអាហេវហូបមិនឆ្អែតទេបន្តិចស្ដាយលុយហូបបន្តិចខែងរស់នោះរស់ដើម្បីស៊ីរស់ដើម្បីហូបហើយយកមកហេវមិនហូបរស់ទៅអីរស់ទុកឲ្យណាគេតែមិនស្លាប់ទៅនឹងកូនគេធ្វើស្អីឲ្យកើតដូចឆេងម៉េងទាំងផុតប៉ុន្មានថ្ងៃនេះវិញកូនគេដែលម៉ែអើយចេញមកកូនបេះភ្លឺមន់បញ្ចុកមាត់ហើយដែរអញ្ចឹងណាតែខ្មៅណាឡើងមកហូបសាច់មន់អស់ធុំតាំងខ្លែមកគ្នាវាគួរពេចែកដីអញ្ចឹងបានថាប្រយ័ត្នប្រយែងមិនមែនទេណាកន្លែងហ្នឹងប្រាប់យកទៅបន់ទៅទេយាយប៉ែកកុំចេះតែហ៊ាននិយាយប៉ែកមើលមុខមកវិញអាមនុស្សលោលេងហ្នឹងហ៎ចឹងណាអាពេលហូបហូបមិនចាយទៅហូបបន្តិចបន្តិចហើយពេលដេកចឹងដែរពេលមកងុយចូលដេកដាក់ដៃកូនថ្ងៃជិះគិតថាដឹងអាម៉េចទេអញអានេះហងអានោះហងនេះជាពាក្យអង្គការទេថ្ងៃនេះមិនដឹងអាណាមកយួរជិះចុងឥឡូវបើមិនបើសិនជាលុយម៉ូតូមកអញរត់ទៅឯណាពួនពីងទឹករកប្រពន្ធក្នុងព្រៃជែកដើម្បីកម្ដៅគេមកទៀតក៏ចុះក៏ឡើងឯងពីងទឹកអញពីងខាត់ដូចទូចទៅខ្លាចបើទៅក្បាលពីងនោះនោះបងទឹកជិះអស់គាត់លុយម៉ូតូធីមធីមចូលភ្លេចគ្រប់មកពីលើបាច់ទៅសួរយាយទៅណាអត់ដឹងដឹងទៅណាតាមពុតគួងពីងទឹកសោះហើយមុខដូចយាយនឹងចុះកំថ្លោមធំមកសាក្រោយឡុងចន្ទាមកព្រមហើយតពួនលោកយបោមកកុំមិនណាអង្គុយមុខធ្វើដូចឯកំមឯវិញអត់អួតខ្លួនហើយអានទៅពងអស់កម្លាំងហងឲ្យថែមនឹងអង្គុយមុខទៀតនោះអត់បានឥឡូវនោះណាស់ហើយនេះក្រានផ្ដាំញ៉ាឆ្នាំទី1ពេលហេវហូបឲ្យឆ្អែតឆ្នាំទី2ពេលងងុយគឺចូលសម្រានហាមគិតអ្វីទាំងអស់នឹងអាយុវែងហើយហើយម៉ែឲ្យយើងក៏ចឹងដែរណាចម្រើនបជនជូនគាត់បច្ច័យ4ឲ្យបានច្រើនច្រើនជាពិសេសទៅវត្តណៃសិលអីក៏មកខ្វះខាតមានគ្រប់គ្រាន់ចាយវាប្រចាំថ្ងៃឲ្យមានគ្រប់គ្រាន់ចឹងទៅហើយងូតទឹកឲ្យគាត់ប្រកបដោយចិត្តមេត្តាចង់ឲ្យគាត់បានសុខចាប់តាំងពីថ្ងៃធ្វើបុណ្យនេះតទៅរហូតទៅញាតិញោមសូមអនុមោទនានឹងឯម៉ោង 3:20 នាទីឲ្យញាតិញោមអើយមកដល់ពេលវេលាមួយម៉ោងកន្លះហ្នឹងវាម៉ោង5មិន5ទេដំណើរថ្ងៃហ្នឹងខ្ទង់7បានដល់ព្រោះឆ្ងាយណាស់ញាតិញោមឆ្ងាយលោកប៉ុណ្េះចាស់ញាតិញោមសំរុំតាមពេលវេលាត្រូវសូត្រមន្តសូត្រអីផងកុំឲ្យលោកគង់ចាំយូរណាលោកប៉ុណ្េះចាស់ឲ្យសំខាន់តែពីទោះរាល់កំហុសខុសឆ្គងមានការលួលេងពីសម្ដីប៉ះប៉ាល់យាយពីអ្នកនេះអីក៏អាត្មាមិនប្រកែប្រកាន់ដែរយាយណាសូមតែមរួយខ្លួនទេយាយប៉ែកឲ្យជូនប៉ុនញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្រប់